លើលោកនឹងនរណាដែលមិនមានសត្រូវនោះសត្រូវនោះគឺមនុស្សដែលមិនត្រូវនឹងខ្លួនមិនយល់ស្របដោយកតិគំនិតគឺថាមានចិត្តផ្ទុយពីគ្នាហៅថាសត្រូវហើយសំបីតែគ្រួសារក៏ដោយបើចង់ឲ្យជាមិត្តតតែចិត្តគំនិតគិតដូចគ្នាព្រមល្មមទៅសមនឹងគ្នាកាលណាគិតខ្វែងគំនិតគ្នាទាស់តែងគ្នានោះហៅថាសត្រូវហើយវត្តអារាមក៏ដូចគ្នាដែរប្រសង់អាចារ្យគណៈកម្មការនេះចាំបាច់ត្រូវមានចិត្តមួយថ្លើមមួយគឺថាមានចិត្តគំនិតព្រមល្មមសមទៅតំណងដូចគ្នាតែកាលណាមានចិត្តគំនិតមិនសមព្រមល្មមដូចគ្នាទេគឺថាជាសត្រូវនឹងគ្នាបើមិនជឿសាកមើលទៅម្នាក់ចង់សាងពហិម្នាក់ចង់សាងសាលាឆាន់លែងអីនឹងតោះគ្នាទេនោះហើយជាសត្រូវនោះសត្រូវកើតឡើងមកពីចិត្តគំនិតមិនដូចគ្នាអញ្ចឹងដើម្បីវាបងការទន្ទ្រានឆ្លៀនពីសត្រូវទៅបានតើតែយើងមានចិត្តគំនិតដូចគ្នាចិត្តគំនិតដូចគ្នាមកពីអីមកពីមានអធិស្រ័យគ្នាកាលណាអត់មានអធិស្រ័យនឹងគ្នាទេចិត្តគំនិតមិនអាចដូចគ្នាទៅបានទេចិត្តគំនិតវាខុសគ្នាស្រេចបាត់មនុស្សម្នាក់ម្នាក់កើតមកធំដឹងខ្លីរៀងខ្លួនទទួលនៅការចិញ្ចឹមរៀនសូត្រមកផ្សេងផ្សេងតិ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 ពីគ្នាប៉ុន្តែមិននៅចុះសម្រងគ្នាបានអាស្រ័យអធិស្រ័យនឹងឯងកាលណាអត់មានអធិស្រ័យទេវាបងអធិស្រ័យចោលចិត្តគំនិតមិនស្របគ្នាការឆ្លោះទាស់ទែងមិនមែនកើតឡើងក្នុងគ្រានោះលំដាប់នោះអញ្ចឹងយើងគប្បីមានអធិស្រ័យគឺការយោគយល់គ្នានៅឲ្យខ្ពស់អធិស្រ័យនេះការយោគយល់នេះតាំងនៅបានកើតនៅបានអាស្រ័យតែសក្តីអត់ធន់មួយទៀតអញ្ចឹងកិច្ចការងារដែលលំបាកលំបាកមានតែមនុស្សអត់ធន់ទេទើបធ្វើទៅបានបើមនុស្សមិនមានភាពអត់ធន់ទេជោគជ័យគ្មានទេ